ែយើងមកជួបជុំគ្នាព្រោះគាត់ដងយើងទៅធ្វើការអត់ដែរជួបថាដឹងមានខ្មែរប៉ុន្មានទេប៉ុន្តែសប្បាយចិត្តដូចថាមានបនអញ្ចឹងទៅយើងបានមកជួបគ្នាខ្មែរខ្មែរយើងហើយបានយើងទិញមកហូបចំណីអាហារខ្មែរយើងញ៉ាំអញ្ចឹងណាខ្ញុំចង់ឲ្យមានពិធីនឹងវាប្រចាំរាល់ឆ្នាំហ្មងអត់ចង់ឲ្យបាត់បង់ទៅណាឯងព្រោះចង់ឲ្យបរទេសស្គាល់ពីប្រវត្តិខ្មែរយើងហើយពី culture យើងអញ្ចឹងណាចាចង់ឲ្យបន្តរហូតកុំឲ្យឈប់អឺខ្ញុំផ្ដាំផ្ញើទៅបងប្អូនខ្មែរយើងទាំងអស់ពីព្រោះវត្តមេឡិនយើងនេះមានកម្មវិធីច្រើនហើយក៏សូមឲ្យបងប្អូនខ្មែរយើងចូលរួមទាំងអស់គ្នាចាចាំពិតទៅនេះថាឲ្យពេលយើងបង្កើតអញ្ចឹងទៅខ្មែរយើងមកជួបជុំគ្នាទៅហើយក៏យើងបង្អាចបង្ហាញទៅជនបរទេសដែរឲ្យគេបានឃើញពី culture របស់ខ្មែរយើងណាស្រាប់តែ UNESCO គេថាគេដាក់ល្ខោនខោលទៅក្នុងបញ្ជីគេតភ័ណ្ឌមួយដែលសិល្បៈមួយដែលថានឹងបាត់បង់ទៅថ្ងៃណាមួយមិនខាននេះដូចថានាំនេះជួយថែរក្សាទៅណាដល់អញ្ចឹងទៅវាធ្វើឲ្យខ្ញុំពួកខ្ញុំនោះមានទឹកចិត្តចង់យកអាហ្នឹងមកធ្វើចាប់ផ្ដើមស្រាវជ្រាវស្រាវជ្រាវមើលតើវាលក្ខណៈយ៉ាងម៉េចអីវាយើងសិក្សាពីប្រវត្តិតើពីកើតពីណាមកហេតុអីបានជាលខោនពាក់មុខហើយខេត្តបីបានជាលខោសុទ្ធតែមនុស្សប្រុសភាគច្រើនសំដែងដូច្នេះដល់អញ្ចឹងទៅធ្វើការពីស្រាវជ្រាវទៅដោយថាកាន់តែមានទឹកចិត្តដែលចង់ធ្វើកាន់តែខ្លាំងទៅក៏សម្រាប់ធ្វើនឹងក៏ប្រជុំគណៈកម្មការអភិបាលទៅសម្រាប់ខ្ញុំសូមលុយ 20,000 ដើម្បីថាឲ្យខ្ញុំធ្វើព្រោះខ្ញុំដឹងថាហ្នឹងវាពិបាកហើយដូច្នេះអញ្ចឹងគេដូចថាបច្ចេកគ្នាយូរទៅគេថាដូចថាយើងគួរសម្រាប់ឲ្យធ្វើទៅក៏គេឲ្យអនុម័តថាឲ្យខ្ញុំធ្វើទៅណាហើយបានចាប់ពីហ្នឹងទៅគឺថាចាប់ពីខែ1ខែដូចថាឆ្នាំខែមករា2019យើងចាប់ផ្ដើមតាកតងទៅរកទិញខោអាវសម្លៀកបំពាក់ពីព្រោះខោអាវលខោនហ្នឹងគឺថាការសម្លៀកបំពាក់គឺថាវាពិសេសសម្រាប់តែលខោហ្នឹងវាមិនអាចស្លៀកពាក់អីផ្ដេសផ្ដាសបានទេហ្នឹងណាអាហ្នឹងលើកទី1ទី2ទៀតត្រូវរកមុខបកការប្រភ័ក្រហ្នឹងដើម្បីធ្វើហើយសិតតែធ្វើទៅសោះមិនអត់កើតទេវាធ្វើបានតែវាថ្លៃណាស់បាទហើយដល់ទៅគ្រឿងអលង្ការអីប្រមាណមកហើយហ្នឹងក៏ដូចថាតាកតូនទៅស្រុកខ្មែរទៅយើងដូចថាឲ្យគេធ្វើទៅយើងផ្ដាល់លុយជាថាចូលទៅជួលគេធ្វើអញ្ចឹងណាហើយធ្វើបានមកទាំងអស់ទេមិនអីទេអត់តែបានឃើញលខោនខោពីមុនមកជាលើកទី1ហើយដែលខ្ញុំបានឃើញពួកគាត់សម្ដែងបានល្អ